ពូជគោ Brown Swiss គឺជាពូជគោដែលមានដើមកំណើតនៅតំបន់ភ្នំអាល់នៃប្រទេសស្វីសវាត្រូវបានចាត់ទុកថាជាពូជគោក្នុងចំណោមពូជគោចំណាស់ជាងគេបំផុតជាធម្មតាគោនេះមានពណ៌ត្នោតប្រផេះដែលអាចប្រែប្រួលពណ៌ត្នោតស្រាលទៅជាពណ៌ត្នោតចាស់ចំណុចដែលងាយសម្គាល់បំផុតគឺច្រមុះវាមានពណ៌ខ្មៅហើយមានរង្វង់ពណ៌សនៅជុំវិញ Brown Swiss ត្រូវបានចាត់ទុកជាពូជគោ Dual Purpose ឬពូជគោទ្វេប្រយោជន៍គឺផ្ដល់ទាំងសាច់និងទឹកដោះប៉ុន្តែបច្ចុប្បន្នគេនិយមចិញ្ចឹមគោនេះយកទឹកដោះច្រើនជាងវាអាចផលិតទឹកដោះបានច្រើនលំដាប់ទី2បន្ទាប់ពីគោ Holstein គុណភាពទឹកដោះរបស់វាមានអត្រាជាតិខ្លាញ់និងប្រូតេអ៊ីនខ្ពស់ដោយសារតែអត្រាប្រូតេអ៊ីននិងខ្លាញ់ខ្ពស់នេះហើយទើបទឹកដោះរបស់វាស័ក្តិសមបំផុតសម្រាប់យកទៅផលិតជាឈីសដោយសារមានដើមកំណើតនៅតំបន់ភ្នំវាជាគោដែលមានសុខភាពល្អធន់នឹងអាកាសធាតុទាំងត្រជាក់និងក្តៅមិនសូវងាយឈឺវាមានជើងមាំមួនដែលមិនសូវមានបញ្ហាក្រចកជើងដែលធ្វើឲ្យវាដើរបានឆ្ងាយដើម្បីរកចំណីវាមានចរិតស្លូតបូតងាយស្រួលចិញ្ចឹមនិងគ្រប់គ្រងការចិញ្ចឹមនៅតំបន់ក្តៅពូជគោ Brown Swiss មានភាពធន់នឹងកម្ដៅបានល្អជាងពូជគោ Holstein បន្តិចនៅតំបន់ត្រូពិចកសិករគួរតែយកពូជគោ Brown Swiss ទៅបង្កាត់ជាមួយមេគោក្នុងស្រុកឬគោប្រាម៉ាន់ដើម្បីទទួលបានកូនដែលមានភាពធន់នឹងអាកាសធាតុតំបន់ក្តៅផ្ដល់ទឹកដោះបានច្រើនជាងគោក្នុងស្រុកមានសាច់ច្រើននិងធំធាត់លឿន